បាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំមកធ្វើការរីវីញូជាមួយនឹងប្រភេទម៉ូតូ Suzuki Smart Series ឆ្នាំ 2023ហើយម៉ូតូនេះមិនមែនជា Suzuki Smart V ទេណាពុកម៉ែបងប្អូនទាំងអស់គ្នាអាចមើលទៅលើកណ្ដាស់ពួនបានសម្រាប់ម៉ូតូនេះគឺជាប្រភេទម៉ូតូ Suzuki Smart ហើយសម្រាប់តម្លៃដាក់លក់ដំបូងគឺចន្លោះពី1500ដុល្លារទៅ1500ដុល្លារបាទហើយចំណុចពិសេសរបស់វាគឺជើងគៀងមុខប្រើប្រាស់ជាមួយនឹងភ្លើងធម្មតាកង់ម៉ូតូជាប្រភេទកង់កាមរាយប្រាង់មុខជាប្រភេទប្រាង់បងធម្មតាណាពុកម៉ែបងប្អូនគ្នាហើយសម្រាប់ប្រាង់ក្រោយគឺជាប្រភេទប្រាង់ស្បែកធម្មតាដូចគ្នា សម្រាប់ការប្រើប្រាស់សោវិញគឺជាប្រភេទសោធម្មតាកុងទ័រគឺមានការឌីហ្សាញជាពីរផ្នែកគឺមានចំនួនបញ្ចូលលេខហើយនិងកុងទ័រល្បឿនហើយសម្រាប់ធុងសាំងរបស់វាគឺមានចំនួន3.5លីត្រទៅ4លីត្របាទហើយចំពោះការចាក់សាំង1លីត្រវិញគឺជាបាន40គីឡូម៉ែត្រទៅ50គីឡូម៉ែត្របាទ ហើយសម្រាប់ម៉ូតូនេះគឺមានការធានាពីក្រុមហ៊ុន Suzuki Cambodia រយៈពេល1ឆ្នាំបាទហើយចំពោះបងប្អូនវិញរវាង2000ហ្នឹងតើស្រឡាញ់មួយណាអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះបានហើយសម្រាប់គំនិតរបស់ខ្ញុំវិញ Suzuki Smart សេរីឆ្នាំ2022នេះសេរីឆ្នាំ2024នេះគឺរូបរាងរបស់វាគឺស្អាតខ្លាំងបាទចំណុចទី1ចំណុចទី2គឺតម្លៃរបស់វាសមរម្យបាទចំណុចទី3គឺម៉ូតូនេះធន់ក្នុងការប្រើប្រាស់ណាពុកម៉ែបងប្អូនអ្នកគ្នាបាទ អញ្ចឹងចំណុចទាំងបីនេះហើយដែលពុកម៉ែបងប្អូនអាចធ្វើការជ្រើសរើសបានជាមួយនឹង Suzuki Smart Series ឆ្នាំ2024បើសិនជាពេញចិត្តជាមួយនឹងការរីវីយូរបស់ខ្ញុំមកកុំភ្លេចធ្វើការ Like Share Subscribe ដាក់សញ្ញារូបកណ្ដឹងហើយនឹងជួបគ្នានៅវីដេអូក្រោយ